នេះគឺជាសកម្មភាពតែរៀនថ្ងៃមកល្ងាចពេញថាញ៉ាំជួបរឿងអីខ្លះតោះកុំឲ្យខាត់ពេលយូរមកតាមដានទាំងអស់គ្នារាល់ដងថតបើឃើញខ្ញុំថត vlog ទៅរៀនពេលព្រឹកឥឡូវមកថត vlog ទៅរៀនពេលថ្ងៃម្ដងមើលថាវាសប្បាយដូចទៅរៀនពេលព្រឹកអត់បន្ទាប់ពីខ្ញុំបានសុំលុយបាទរបស់ខ្ញុំហើយខ្ញុំក៏បានចេញទៅសាលារៀនហើយមុននឹងទៅរៀនខ្ញុំក៏ឆ្លៀតមកទិញកាហ្វេផងមកកើសិនព្រោះស្អីតាក់ភ្លេចយកតាក់មកឥឡូវបានទិញកាហ្វេផឹកហើយណាមួយខ្ញុំជួយចិត្តផឹកកាហ្វេដែរហ្នឹងណាដោយសារវាឆ្ងាញ់ ទិញកាហ្វេហើយទៅរៀនបន្តទៀតជីបាន3នាទីដល់សាលារៀនហើយមកដល់សាលារៀនហើយហើយមានបងបងគាត់សុំចូលកាមេរ៉ាលើគាត់ចូលហើយឡើងខ្ជូតខ្ជូតហ្មងពួកគាត់ឡើងដូចខ្ជូតដូចអ្នកមើលអញ្ចឹងណាអង្គុយមើលមេរៀនសោកសោកគ្រូហាញ៉ាំអានមេរៀនឥឡូវបានអានហើយហើយក៏គាត់មេរៀនហើយដែរដល់មកចេញលេងល្មមរៀបចំសភៅដល់ក្នុងកតាបនឹងអ្វីបានហើយអស់ហើយក៏បានចេញលេងដល់ម៉ោងត្រូវចេញលេងហ្នឹងខ្ញុំបានចេញលេងទៀតដោយសារម៉ោងទី2ប្រឡងត្រូវនាំគ្នាទិញមេរៀនឥឡូវទិញហើយនាំគ្នាឡើងប្រឡងហើយមិត្តភក្តិរបស់ខ្ញុំម្នាក់នោះខ្លាចធ្លាក់ដើរបដានទិញបដាឡងភ័យម្នាក់ម្នាក់អានមេរៀនបានបន្តិចឥឡូវដល់ម៉ោងចូលល្មមប្រឡងហើយឥឡូវខ្ញុំបានយកដាក់កែខ្ញុំរត់ទៅផ្ទះហើយហ្នឹងមិត្តភក្តិខ្ញុំថាកុំមកទៅទៅចាប់តុក្កតាសិនមានអីនាំគ្នាទៅបដាយហើយបងប្អូនដែលខ្ញុំថត vlog ពីអីក៏បានដែរ comment ខាងក្រោមបានបើខ្ញុំឃើញ comment ច្រើនជាងគេខ្ញុំនឹងថត vlog ពីហ្នឹង OK ជីនិយាយគ្នាលេងសោកសោកសល់ដល់ផ្ទះណាគ្រូបាត់គ្រាន់ដល់ផ្ទះណាគ្រូភ្លាមពូមកប្រាប់ខ្ញុំគាត់ទៅស្រីអីដល់អីដល់ហើយកន្លែងនេះខ្ញុំឲ្យពួកគាត់ទៅមើលកាមេរ៉ាម្នាក់ម្នាក់អត់ដឹងថាខ្ញុំថតឡើងភ្ញាក់ភ្លើនហ្មងឈើមើលមកភ័យខ្ញុំចាប់សក់សក់ឥឡូវដល់ពេលខ្ញុំចាប់ម្ដងហើយខ្ញុំចាប់កន្លែងហ្នឹងឡើងតំណងហ្មងតែចាប់អត់បានសោះរសារចាប់ប្របានដែរហ្នឹងតែជ្រូវិញងើស្ដាយពេលហ្នឹងឃើញតែស្មីគួរអាណិតពេកខ្ញុំក៏ឲ្យកាប់មួយទៅដើម្បីបានចាប់នឹងគេដែរតែអត់ចេះចាប់ទេដាក់ស្មីចាប់ហ៊ានបានទេអូតិចវីដេអូហ្នឹងដាក់ស្មីលឺចាប់ហើយនិយាយលេងឯងឥឡូវហើយវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរបាយបាយបងប្អូនអ្នកគ្នាឆ្លាញ់ចូលចិត្តខ្ញុំអរគុណច្រើននេះគឺជាសកម្មភាពតែរៀនថ្ងៃមកល្ងាចពេញថាញ៉ាំជួបរឿងអីខ្លះតោះកុំឲ្យខាត់ពេលយូរមកតាមដានទាំងអស់គ្នារាល់ដងថតបើឃើញខ្ញុំថត vlog ទៅរៀនពេលព្រឹកឥឡូវមកថត vlog ទៅរៀនពេលថ្ងៃម្ដងមើលថាវាសប្បាយដូចទៅរៀនពេលព្រឹកអត់បន្ទាប់ពីខ្ញុំបានសុំលុយបាទរបស់ខ្ញុំហើយខ្ញុំក៏បានចេញទៅសាលារៀនហើយមុននឹងទៅរៀនខ្ញុំក៏ឆ្លៀតមកទិញកាហ្វេផងមកកើសិនព្រោះស្អីតាក់ភ្លេចយកតាក់មកឥឡូវបានទិញកាហ្វេផឹកហើយណាមួយខ្ញុំជួយចិត្តផឹកកាហ្វេដែរហ្នឹងណាដោយសារវាឆ្ងាញ់ទិញកាហ្វេហើយទៅរៀនបន្តទៀតជីបាន3នាទីដល់សាលារៀនហើយមកដល់សាលារៀនហើយហើយមានបងបងគាត់សុំចូលកាមេរ៉ាលើគាត់ចូលហើយឡើងខ្ជូតខ្ជូតហ្មងពួកគាត់ឡើងដូចខ្ជូតដូចអ្នកមើលអញ្ចឹងណាអង្គុយមើលមេរៀនសោកសោកគ្រូហាញ៉ាំអានមេរៀនឥឡូវបានអានហើយហើយក៏គាត់មេរៀនហើយដែរដល់មកចេញលេងល្មមរៀបចំសភៅដល់ក្នុងកតាបនឹងអ្វីបានហើយអស់ហើយក៏បានចេញលេងដល់ម៉ោងត្រូវចេញលេងហ្នឹងខ្ញុំបានចេញលេងទៀតដោយសារម៉ោងទី2ប្រឡងត្រូវនាំគ្នាទិញមេរៀនឥឡូវទិញហើយនាំគ្នាឡើងប្រឡងហើយមិត្តភក្តិរបស់ខ្ញុំម្នាក់នោះខ្លាចធ្លាក់ដើរបដានទិញបដាឡងភ័យម្នាក់ម្នាក់អានមេរៀនបានបន្តិចឥឡូវដល់ម៉ោងចូលល្មមប្រឡងហើយឥឡូវខ្ញុំបានយកដាក់កែខ្ញុំរត់ទៅផ្ទះហើយហ្នឹងមិត្តភក្តិខ្ញុំថាកុំមកទៅទៅចាប់តុក្កតាសិនមានអីនាំគ្នាទៅបដាយហើយបងប្អូនដែលខ្ញុំថត vlog ពីអីក៏បានដែរ comment ខាងក្រោមបានបើខ្ញុំឃើញ comment ច្រើនជាងគេខ្ញុំនឹងថត vlog ពីហ្នឹង OK ជីនិយាយគ្នាលេងសោកសោកសល់ដល់ផ្ទះណាគ្រូបាត់គ្រាន់ដល់ផ្ទះណាគ្រូភ្លាមពូមកប្រាប់ខ្ញុំគាត់ទៅស្រីអីដល់អីដល់ហើយកន្លែងនេះខ្ញុំឲ្យពួកគាត់ទៅមើលកាមេរ៉ាម្នាក់ម្នាក់អត់ដឹងថាខ្ញុំថតឡើងភ្ញាក់ភ្លើនហ្មងឈើមើលមកភ័យខ្ញុំចាប់សក់សក់ឥឡូវដល់ពេលខ្ញុំចាប់ម្ដងហើយខ្ញុំចាប់កន្លែងហ្នឹងឡើងតំណងហ្មងតែចាប់អត់បានសោះរសារចាប់ប្របានដែរហ្នឹងតែជ្រូវិញងើស្ដាយពេលហ្នឹងឃើញតែស្មីគួរអាណិតពេកខ្ញុំក៏ឲ្យកាប់មួយទៅដើម្បីបានចាប់នឹងគេដែរតែអត់ចេះចាប់ទេដាក់ស្មីចាប់ហ៊ានបានទេអូតិចវីដេអូហ្នឹងដាក់ស្មីលឺចាប់ហើយនិយាយលេងឯងឥឡូវហើយវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរបាយបាយបងប្អូនអ្នកគ្នាឆ្លាញ់ចូលចិត្តខ្ញុំអរគុណច្រើន។